យើងយោងតាមគម្ពីរចុងក្រោយនៃសម័យវេទនិយមបាននិយាយថាព្រះព្រហ្មជាព្រះប្រលឹងសកលលោកក្នុងនោះមានប្រលឹងតូចហៅរួមថាជាអាស្មិននៅចុងគម្ពីរឧបរិស័ទនៅចុងវេទគេចាប់ផ្ដើមមានជំនឿលើព្រះព្រហ្មថាជាអតិទេពកសាងលោកឬក៏បង្កើតលោកមានទឹកលើងដីចលជាដើមរួមទាំងធម្មជាតិទាំងឡាយផងប៉ុន្តែការបង្កើតព្រះព្រហ្មឲ្យកើតឡើងឬភាវៈទាំងឡាយកើតឡើងឲ្យជាល្អិតល្អន់បរិសុទ្ធដែលគេហៅថាព្រះហ៊ុនជាព្រលឹងសកលឬក៏មេព្រលឹងហើយនៅក្នុងព្រលឹងធំនោះមានព្រលឹងតូចល្អិតល្អន់រួមនៅជាមួយដែលគេហៅថាអាត្ម័នគេអាចប្រៀបធៀបប្រដូចព្រះហ៊ុននិងធាតអាត្ម័នជាធាតតែមួយដូចគ្នាមានន័យថាឯកសភាវៈទៅនឹងទឹកចំពោះទឹកទាំងនោះមានទឹកសមុទ្របឹងទន្លេភ្លៀងនិងទឹកសន្សើមប្រសិនបើយើងពិនិត្យវដ្តនៃទឹកបើកាលណាទឹកទាំងនោះបែកចេញពីសមុទ្រហើយមិនងាយវិលទៅសមុទ្រវិញទេគឺត្រូវឆ្លងកាត់វដ្តទឹកនេះសិនប៉ុន្តែនៅទីបំផុតវានឹងត្រឡប់ទៅរកសមុទ្រវិញដាច់ខាតហើយសកម្មភាពនេះនឹងកើតឡើងដដែលដដែលយ៉ាងណាមិញនៅក្នុងវិវៈកើតនោះឬក៏សត្វថ្មាន់ដែលបានដាច់ចេញពីព្រះហ៊ុនហើយបានទៅសន្ធិដ្ឋក្នុងរូបរាងកាយកើតឡើងដោយគុំសំធាតទឹកដីភ្លើងខ្យល់មនុស្សសត្វកើតឡើងត្រូវស្លាប់ទៅវិញនៅទីបំផុតតែស្លាប់តែរូបកាយឯអាត្មាន់មិនស្លាប់ទេអាត្មាន់វិលចេញពីរូបកាយមួយទៅរូបកាយមួយទៀតមិនចេះអស់មិនចេះហើយនេះហើយហៅថាសុំសារៈឬក៏វិវត្តសង្សារហើយឧបសគ្គដែលនាំឲ្យអាត្មាន់មិនងាយបានវិលទៅជួបព្រះហ៊ុនវិញគឺមកពីកមន់នេះឯងដូច្នេះកមន់ត្រូវគ្នានឹងកម្មផលសង្កលអំពើល្អឬក៏អំពើអាក្រក់តាមផ្លូវកាយក្តីវិជាក្តីតាមចិត្តក្តីលក្ខណៈពិសេសដែលយើងសង្កលទៅលើព្រះសេវៈជាទូទៅគេសង្កេតឃើញថាព្រះសេវៈគឺមានទម្រង់លក្ខណៈដូចជាលក្ខណៈពិសេសសង្កលព្រះសេវៈរួមមានរូបដូចអិសីមានភ្នួងសក់ធំមានខ្សែគង់នៅកឬក៏ដៃរូបដូចមហាក្សត្រគង់លើបល្ល័ង្កមានគ្រឿងអលង្ការគ្រប់មុខរូបដូចត្រូវគ្រូរបាំរូបមនុស្សមាននួងសក់មានចំណិតព្រះច័ន្ទរាងដូចកណ្ដៀវនៅខាងមុខរូបមនុស្សមានផ្នែក3ផ្នែកទី3នៅចំកណ្ដាលថ្ងាសមនុស្សមានមុខ1ដៃ2ជួនកាលបែងភាគមុខ5ដៃ10សម្លៀកបំពាក់ស្បែកខ្លាឬក៏ស្បែកដំរីកខៀវពាក្យនេះជាសង្វាមានគោឡើងកឈ្មោះគេណាន់ជាជំនិះកេតនភ័ណ្ឌត្រីលូខ្សែគំស្គរដបលាបាលមានខ្សែមួយចង្វាយជាដើមមានមហេសីឬក៏ស័ក14ទី1គឺនាងឧមាទី2គឺនាងគៀទី3គឺនាងកោរីទី4គឺនាងកាលីទី5គឺនាងចន្ទធីទី6នាងបវិតីទី7នាងកុមារីទី8នាងទេវីទី9នាងមហាទេវីដែលមានបុត្រ2អង្គគឺព្រះស្កន់ដែលជាព្រះទេវៈតំណាងឲ្យស្នេហាសង្គ្រាមមានយានជំនិះជាសត្វកងោកទី2គឺព្រះកិណេសជាព្រះទេវៈខាងបញ្ញាមានដៃ4ចំពោះកំពងបាលជាដំរីលោកតែ1ខាងស្ដាំលោកខាងឆ្វេងបាក់នៅពេលប្រយុទ្ធជាមួយនឹងបរៈសូមបរៈសូរមៈដែលជាទេវៈព្រះវិស្ណុមានយានជំនិះជាសត្វកណ្ដុលមានការសង្កេតជាទូទៅលឹងព្រះយេស៊ូដែលគេបានតាំងនៅក្នុងប្រាសាទបុរាណពុំមែនសុទ្ធតែជាតំណាងឲ្យព្រះយេស៊ូទាំងអស់នោះទេយ៉ាងណាមិញលឹងដែលគេតម្កល់ក្នុងប្រាសាទនំដូចជាប្រាសាទបាកោប្រាសាទបាក់ខែងជាដើមគឺជារូបតំណាងឲ្យទេវរាជឬក៏លទ្ធិទេវរាជនៅក្នុងស្នាដៃសិល្បៈស្ថាបត្យកម្មខ្មែរគេបានឆ្លាក់លឹងព្រះយេស៊ូពីថ្មពួរប្រភេទមានរាង4ជ្រុងក៏មាន6ជ្រុងក៏មានឬក៏8ជ្រុងក៏មានហើយតម្កល់ជានិច្ចកាលនៅលើយូនីរបស់នាងឧមាដែលជាប្រយោជន៍ទុកជាជើងទម្របើយើងយល់បើយើងយោងតាមស្នាដៃរំលាក់ម៉ែបុរាណជាច្រើនយើងតែងឃើញថាលឹងព្រះយេស៊ូគឺតម្កល់លើយូនីនាងឧមាដែលមានប្រវត្តិនិងខ្លឹមសារដូចតទៅតាមធម្មតាគេសង្កេតឃើញថាលឹងព្រះយេស៊ូតម្កល់នៅលើតាមធម្មតាគេសង្កេតឃើញថាលឹងព្រះយេស៊ូតម្កល់លើយូនីនាងឧមាជានិច្ចយ៉ាងណាមិញថាតម្កល់បែបនេះជាប្រយោជន៍ហាញពីភាពអស្ចារ្យនៃស្នាដៃសិល្បៈរំលាក់បុរាណខ្មែរផងនិងជាជើងទម្រគុំអោយដួលរលំផងម្យ៉ាងទៀតការតម្កល់បែប
บนี้มีนประวัติเรื่องราวระบบไอโซมุยได้มีนดำนาถาการได้เกดำกอลลังเปรียสูหรืออยู่นี่เนียมอุมานี่คือโซบันเจอไอเคยปีมรณะพิบระบบเปรียสูหรือตรงเนียมอุมาโดยสลับเดือดบงกองนงเปิลรวมสองว่าหรือก็รวมสองเวียโดยเฮ็ดนี่ถามีนประวัติโดยชนะเตอร์ปานจีเนกรบลังเปรียสูเกบันเทอร์ปิธีมุยขนงมุยชนะมาดอมีนชมุทาปิธีเซเวียเรียตรีหรือก็เรียตรีเปรียสูปิธีบนนี่เกปรารบเวอร์เนเปิลหยุดน้อยบบูลคเนียเตอร์มุตึกเนื้อขนงตุเลกงเกียเนื้อขนงประเทศอินเดียนำไปเลียงบาปลูกเนเปิลเกตลอบหมกวิ่งเกบันดองตึกตุเลนุหมกสร้อยเลือเปรียลึงไอโซบงโฮเตอร์ยูนีเนียอุมานิมิตรูปในกาบังกาโลกปูสกนาเนชงายปิตุเลกงเกียเกโยแพลโดงมกปลาจุ่มนุตึกตุเลกงเกียนุกอบานเปรนิตีนขังเลนี่ปิดเรื่องยังนานุกาสราวเจียวปีเรื่องเปรนิตีนกูยังนามิงสูมอยเปรียแตงออกเนียกูตามนานหนึ่งสราวเจียวเรียนโซดปะแถมติดอ้อยปานกรุบกรุบเนียปีโปรตัสซาโปรกไมยืน